Okay, welcome back to my video lesson. Today I'm going to talk about uses of adjective. Do you know how many uses of adjective in English? So let's see together. Okay, ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់គុណនាម ចឹងគុណនាមមានការប្រើប្រាស់ចំនួន2ប្រភេទ មិនមែនជាប្រភេទគុណនាមទេ ខ្ញុំនិយាយអំពីការប្រើប្រាស់គុណនាម ចឹងការប្រើប្រាស់គុណនាមមាន2បែប There are two kinds of uses of adjectives. So what are the two types? តើពីរប្រភេទនោះមានអីខ្លះ Attributive use, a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 ttributive use, predicative use, predicative use, not predicative, no. Don't pronounce predicative, no. Predicative, predicative. ចឹងកុំpronounce ថា predicative ណា predicative, predicative, predicative use ការប្រើប្រាស់បែប predicative, predicative អានេះការប្រើប្រាស់បែប attributive ចឹងនៅពេលដែលយើងនិយាយពីឈ្មោះការប្រើប្រាស់គុណនាមនោះយើងមិនចាំបាច់ព្យាយាមបកប្រែថា attributive use មានន័យថាម៉េចទេគឺយើងត្រូវយល់ពីនិយមន័យរបស់វាថាតើអ្វីទៅគឺជា attributive use ហើយអ្វីទៅគឺជា predicative use អញ្ចឹងយើងមើលឧទាហរណ៍ទៅយើងនឹងយល់ថាស្អីទៅជា attributive use និង predicative use This cow is black. Okay, គោនេះពណ៌ខ្មៅ អញ្ចឹងយើងមើលពាក្យ black វានៅបន្ទាប់ពីកិរិយាសព្ទ to be រាល់គុណនាមណាដែល stand បន្ទាប់ពីកិរិយាសព្ទ to be ឬក៏បន្ទាប់អំពី linking verb linking verb មានដូចជា look មានដូចជា seem មានដូចជា turn អីចឹងណាអាហ្នឹងវាមានរឿងត្រូវនិយាយគ្នាទៀតតាក់ទងនឹង linking verb អូខេប៉ុន្តែនៅក្នុងមេរៀននេះខ្ញុំគ្រាន់តែចង់ឲ្យអ្នកសិក្សាទាំងអស់យល់អំពីការប្រើប្រាស់គុណនាមនោះវាមានប្រមាណបែបណាមានពីរបែបគឺអាមួយបែបដែលនៅបន្ទាប់ពីកិរិយាសព្ទto be ឬក៏ linking verb គេហៅថា predicative use ណាចំណាំអញ្ចឹងទៅឲ្យតែវានៅបន្ទាប់ពីកិរិយាសព្ទ to be ឬក៏ linking verb គេហៅថា predicative use ហើយវាអត់មាន noun នេះទៀតទេណាកុំច្រឡំថាអូវានៅបន្ទាប់ពីកិរិយាសព្ទ to be ហើយសពតែវាមាន noun នៅបន្ទាប់ពីអគុណនាមនឹងទៀតមិនហៅថា predicative ទេពេលនោះវាជា attributiveចឹងអាណាដែលនៅពីមុខ noun គេហៅថា attributive use នេះដូចក្នុងករណីឧទាហរណ៍ទី2 This is a black cow នៅបន្ទាប់ពី to be មែនប៉ុន្តែវាមាន noun មួយទៀតណាវាតោង noun មួយទៀតអញ្ចឹង black នេះវាជាគុណនាមដែរអញ្ចឹងការប្រើប្រាស់របស់វាគេហៅថា attributive use ពួកអីវាឈរនៅពីខាងមុខនាមមកតង់ទៀតអូខេដល់ពេលនេះ She is beautiful នាងស្រស់ស្អាតអញ្ចឹងបន្ទាប់ពីស្រស់ស្អាតវាអត់មាន noun នេះឃើញទេវានៅតែបន្ទាប់ពីកិរិយាសព្ទ to be តែប៉ុណ្ណោះអញ្ចឹងអាហ្នឹងគេឲ្យឈ្មោះថា predicative use គុណនាមនេះប្រើប្រាស់ប្រភេទនៃការប្រើប្រាស់របស់វាគេហៅថា predicative She is a beautiful girl នាងជាស្រីស្អាតអញ្ចឹងអា beautiful កន្លែងហ្នឹងវាជាអីគេវាជា attributive use វាជា attributive use ការប្រើប្រាស់នៅពីខាងមុខនាមហេនៅពីខាងមុខនាម girl He looks tired គាត់មើលទៅដូចជាអស់កម្លាំងអញ្ចឹងអស់កម្លាំងកន្លែងនេះវាជាគុណនាមជាការប្រើប្រាស់របស់វាគេហៅថា predicative use ហើយដែរវានៅបន្ទាប់ពី linking verb អូខេអ្នកសិក្សាដែលមិនដែលបានរៀនតាក់ទងនឹងវិទ្យាករប្រហែលជាមិនដែលឮពាក្យថា linking verb ទេប៉ុន្តែសម្រាប់បងប្អូនដែលបាន
រៀនភាសាអង់គ្លេសយូរហើយឬក៏2-3ឆ្នាំហើយអីចឹងអាចស្គាល់ហើយស្អីទៅគឺជា linking verb នោះអូខេប៉ុន្តែគ្រាន់តែឲ្យបងប្អូនយល់តាក់ទងទៅនឹងការប្រើប្រាស់របស់គុណនាមតែប៉ុណ្ណោះនៅក្នុងមេរៀននេះប៉ុន្តែយើងអាចកត់សម្គាល់បដាទៅលោក sim អីហ្នឹងវាជា linking verb ហើយនៅបន្ទាប់ពីវាមានគុណនាមណាអាពាក្យទាំងអស់ហ្នឹងដូចជា sim ដូចជា look អីចឹង sim beautiful sim tired sim guilt អីចឹងទៅណាអូខេអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងគឺតាក់ទងទៅនឹងការប្រើប្រាស់គុណនាមមានពីរប្រភេទគេហៅថា attributive use និង predicative use ស្អីទេគឺជា attributive use គឺវាឈរនៅពីខាងមុខនាមណាហៅថា attributive use ដល់ពេលដែលនៅបន្ទាប់ពីកិរិយាសព្ទ to be ឬក៏ linking verb គេឲ្យឈ្មោះថា predicative use okay so see you in the next video thank you